កយួយ ខ្ញុំបងឆេខា ឆេខួយទៅ ជួយហើយជួយអត់មរៀលហើយជួយតាជួយតានេះ ជួយស្អី អេទុកអានឹងមួយបានអី អត់ហ៊ានច្រៀងមើល អេហ៊ានច្រៀងស្អីខ្លាចស្អី ខ្លាចស្អីច្រៀងហ្នឹងថាប៉ុណ្ណឹងមិនអីទេអាប្រយ័ត្នគេ ហៅទៅសុភា សម្ភារតាមរាត្រី ស៊ី ពណ៌ តែអត់ទេហ្នឹង ស្វាយអី អហើយម៉េច បាទដូចខ្ញុំហ៎ជុំឯច្រៀងបត់ស្រៈអួយដោយលោកព្រហ្មាវាទៅជាព្រមួយនៅស្រុកសំរោងតងស្រុកសំរោងទួយខេត្តកំពង់ស្ពឺខេត្តកំពង់ស្ពួយអើយទៅណាឯង ខ្ញុំនៅ ខ្ញុំ ទួ ឈ្មោះនួនសេរីនួនសរួយហៅកយ៉យហៅកយួយ យ៉ា នៅភូមិដើមឬភូមិដើមរួយស្រុកកដាលស្ទឹងស្រុកកដាលស្ទួយខេត្តកដាលខេត្តអូ ខែស្អីខែស្អីថាឆាប់មកបកែដូចឈួតចា ដូរខេត្តទៅអើយ អត់ទេខ្ញុំនៅខែកដាលខ្ញុំចង់នៅខែកដាលអីឲ្យគេដូរខែឯងកុំងាយងាយម៉េចអេ នៅកំពង់សោមអីហ្នឹង តែកំពង់សោមក៏បានដែរ កំពង់សោមកំពង់សួយ ដល់ខែ ដល់ខេត្តកដាលអត់កើតមែន បកែគេបកែអីអេជួអាមោកមកអង្គើណាស់ទូជើងទូក្បាលធំកដាលថ្លែនសឹក ឲ្យតែគេចាប់ដៃបន្តិចបងសុំរេអានេះអូនសុំរេហ្វមួយមករ េភ័រ អារេហ្វដែលជិះតាន់គេឥឡូវប្រូដោះ ហ្នឹងហើយខ្ញុំអត់ចង់ដឹងចង់លឺទេស្អប់ប៉ះធុញ ឥឡូវចេញអាម៉ាស៊ីន6 អូននាងទៅចង់ទៅយកប្តីបារាំងប្តីខ្មែរ មិនសូវកំឡាំងទៅយកប្តីបារាំងវែងហើយធំពេក តែលោកព្រមមកស្អីធំឲ្យវិញទេស្អីគេ អូចុះបារាំងធំ អូ ហើយ ចង់និយាយថាមានធំវិញខ្ពស់ អេអាខ្ពស់ឈរតែពេលដេកហ្នឹងវែងហើយធំអាពេលដេកគេវាស់វែង សួរបងឯដាមសុកតកំសាយឯងគាត់ដឹងព្រោះគាត់នៅស្រុកអាមេរិកសួរអីគេចយគេចយនៅតែតកាយនឹង មានអាបត់មួយទៀតហ៎ ម៉ោង4ទៀបភ្លឺ លឺសូផ្លាប់ផ្លាប់បងខំប្រឹងទៀងតែជាងស្ដាប់លឺសូផ្លាប់ផ្លាប់អូនកំពុងតែស្ដាប់ប៊ី អូវាអញមិនបានចាំលេងដល់ម៉ោង4ភ្លឺ ពេលលេងពេលល្ងាចប៉ូលីសដឹង លោកព្រមមកឈប់ច្រៀងខ្ញុំព្រឺសវល់ខ្លាំងណាស់ខ្ញុំប្រាប់ឲ្យហើយ ទីក៏ច្រៀងព្រឺសវល់ពីក្មេងដឹងបាសមិនណា អេចង់និយាយភាសាណា បាសរោម ណែកុំឃើញខ្ញុំស្រីមើលម្នាក់ឯងក៏មកចង់មើលងាយ អេកន្លែងណាងាយគេមើល ឲ្យវាល្មមបានណាអាឡូន មិនល្មមមិនមិនល្មមខ្ញុំថែមកគ្រប់ មកម៉ាត់ធ្លាក់ដល់ដីអាចមោះតោ ប្រងដល់ដីតែណែឯងចេះជួយមកវិញ អេកុំរឹងពេកអត់ទៅមុខ អេ រឹង រឹងប៉ុណ្ណឹងហើយនៅមានពេលខ្លះផ្លានដល់ម្ដង អេខាត់លើទៅតា អេប៉ណ្ណឹងលើខ្ញុំលេងមកក្រោមវិញ ជ្រៅទៅជ្រៅទៅឯអា អាច ទូ ជ្រៅគេល្អជាងរះហើយ អូយអូយចំបាន បើចំសងំមកស្រែកឲ្យក្មេងដឹងហើយ ឈួតមកតែនៅយូរជ្រៅទៅជ្រៅទៅឡើយកាន់តែវែងហើយកាន់កាត្រៃមកហានី អញធុញខាងនេះហ្នឹង ចេះតែខាត់ ទៅថ្ងៃខំស្នងរូបដំណើរខំមកកំហើប្រញាប់ថ្មីយើងនឹងប្រយុទ្ធទៅខាងដីបំពេញសេរីកូនលោកមេបាមានទាំងក្រាស់ស្រិចកបិតកោកៃចន្ទ្រៃមានជ័យសម្អាតកែសាកាត់កោពេលនោះបានសុខខាមានពុទ្ធជ័យរៀងរាល់ថ្ងៃ បើសិនជាកាត់កោកូនប្រុសបងឯងត្រូវឡើងជារដ្ឋមន្ត្រីចុះបើសិនជាកាត់កោកូនស្រីបងឯងត្រូវបានធ្វើជំរាប អានឹងយើងមិនបាច់ប្រាប់ក៏បានដែរតែកូនប្រុសឡើងជារដ្ឋមន្ត្រីកូនស្រីឡើងជាជំទាវអូតូម៉ាទិកអញ្ចឹងហើយ ឥឡូវមកដល់ណាហើយបង ណែមកដល់កំពង់សោមហើយ អញ្ចឹងស្គាល់ច្បាស់ណា ស្គាល់ច្បាស់មិនផ្លូវធ្លាប់ទៅមក អូអញ្ចឹងយើងត្រូវធ្វើយ៉ាងម៉េចទៅបានរកលោកបេបាឃើញ ណែឥឡូវយើងមកស្ងាត់ស្ងាត់មិនដឹងទេតើពពាយនាយសិនណា អូប្រពីនាយទៀត បាទ កន្ត្រៃអើកន្ត្រៃកំបាត់កៅកាយកន្ត្រៃមានប្រាក់មានអល់ណាណាត្រូវការជាកន្ត្រៃខ្ញុំទេលោកខិនស៊ូម៉ៃអើយ ដូរប៉ុង ឆ្លងបងយូវ៉ៃស៊ីភ្នែកទេ ក្រញ៉ៅខ្លួនបេះដូងក្រញ៉ែងខ្លួនបេះដូងក្រញ៉ៅខ្លួនបេះដូងក្រញ៉ៅខ្លួនមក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 រូបអូនណាមិនមែនព្រានឡាយទេរូបអូនណាមិនមែនព្រានឡាយរូបអូនណាមិនមែនព្រានឡាយទេរូបអូនណាមិនមែនព្រានឡាយបេះដូងក្រញ៉ៅខ្លួនបេះដូងក្រញ៉ែងខ្លួនបេះដូងក្រញ៉ៅខ្លួនបើកលុយបើកលុយអាវ៉ាបើកលុយ លុយណាស់ណា បើកលុយអាវ៉ាស្អីលុយ ហើយ ណា ម្សិលមិញឲ្យលោកស្រោចទឹកអត់ទាន់ដាច់ទេ លោកជាប់មុនទៅសង្កទាន ទៅជួបតែធូចទៀតណា You will come back to me អូ everything នេះកាលពីមុនអូនខំតិចតិចតែឥឡូវអូនខំខ្លាំងខ្លាំងកាលពីមុនអូនខំតិចតិចតែឥឡូវអូនខំខ្លាំង You will come back to me You will come ចឹងតាមបានណាក្រិនក្តិចកគូត ឥឡូវព្រេងកាឡាលែងទទួលទួលព្រេងប្រាំងជាមពេកឯជាមអាមកយ៉ាឥឡូវទៅឲ្យវាក្តិចទៀតហ៎ ហើយអត់មានលឺសូអ្នកឆ្លើយណា ចាឥឡូវយើងឆ្លងទៅបញ្ចាក់មើលសិនណាបង នោះសួរទៅណោះនោះតកែភ្ជូងទៅមក ណាតកែខ្ជិល នោះ អូយចេះនិយាយហីហើយមុខដូចបងឯងមែនមក ដូចស្អីខ្មៅជាង អូយបងឯងនឹងសយទេដោយសារលាបម្សៅទេអាទូចឥឡូវយើងឆ្លងទៅបញ្ចាក់មើលសិនណាបង ចឹងហ៎ ចា ចឹងព្រះសកទេវរាជស្ដេចទេវតាបើសិនជាវែងផ្លូវឲ្យឆ្លោះទៅបញ្ចាក់មើលណា ចា សូមនឹកគុណព្រះសកទេវរាជស្ដេចទេវតាឆ្លោះកាលណាឲ្យឃើញកាលហ្នឹង ណាបង ឃើញហើយ នៅណា ឃើញមុខខ្ញុំខ្ញុំខានឆ្លោះយូរមុខធំជាងកញ្ចក់ណា តែទៅចាត់ណាដល់ការទៀតឆ្លងរកកូនស្រីកូនប្រុស អញ្ចឹងហ៎ អូ សូមនឹកគុណព្រះសកទេវរាជស្ដេចទេវតាឆ្លោះកាលណាឲ្យឃើញកាលហ្នឹងអូ ទីណាណា នៅខាងក្រៅយើងនេះ អូចាស្អាតស្អាតណាស់ចាក៏សូមគោរពហើយក៏សូមជម្រាបសួរ អីមាន6ព្រះអង្គនៅក្រោយទៀត ចាស្អីគេ6ព្រះអង្គ ហេដូចព្រះក្នុងវិហារ អូអង្គុយឲ្យញឹមមក ញឹមមានសេរីសួស្តីមង្គលល្អណាស់ ហ្នឹងហើយនៅចាំអូនហ្នឹងហើយណាបងអូនចូលចិត្តទៅជួបស្ទៀងតិច ទៅទៅ អូនចូលចិត្តស្ទៀង ពួកស្ទាវអានេះអត់បានទេណា ម៉េចងាប់ហើយ អត់ដឹងចាស់ទេ ចាជំរាបសួរណាកលិចដាក់ដៃចេះមកដឹងអោបអាយកោមិនទេវាមិនដែលរត់ទៅណាទេចាហើយអង្គុយហ្នឹងអង្គុយធ្វើអីកូនមិនសោចទេណាសួរមែនតានណាអង្គុយធ្វើអីហានីអង្គុយធ្វើអីបង គេការពារ អូអង្គុយការពារមានកំភ្លើងអត់នោះ អត់យកមក អូមានកំភ្លើងមកដើមដែរភ្លើងមកដើមដែរគាត់បែកពីគ្រាប់ទៀតហើយតម្រងកណ្ដុងទៅណាហ្នឹង សំ ហើយ យ៉ាង តែ ចុះ អេមិនសួរទេគេសួរសង្សារគេឯងមួយទៀតហើយពេលតែឃើញយាយចឹងមានអារម្មណ៍ប៉ុណ្ណាទៅកូន តែតែគ្មានសេវាមកកម្មទេមី ណែសួរមកចេះអាមុខគេសួរសង្សារគេឯងឆ្លើយហើយពនាមិនដែរ ឈ្មោះធីរ៉ា ហេរ៉ា ធីរ៉ា ហើយណាអង្គុយនឹងអង្គុយធ្វើអី កុយការពារ អង្គុយការពារអង្គុយអឺកូនប្រុសកូនស្រីហ្នឹងហ៎ បាទ អង្គុយការពារកូនប្រុសកូនស្រីឈ្មោះថេរ៉ាឈ្មោះសិភមង្គល ធី ទាំងអស់ រ៉ាហ៎ធីរ៉ាធីធី ធី រ៉ា រ៉ាដែលសៀមស្ងាត់មាត់ខ្ញុំសួរទៀតថាជំរាបសួរលោកម្ចាស់ស្អែកខ្មៅស្រនិយាយឲ្យស្វឹងចាប់លោកអត់មើលមកទេគេហើយចាយពលាមិនដែរ ថតណា ចា នេះថតណា មិថុនាអង្គុយនឹងអង្គុយធ្វើអី កុយការពារ អង្គុយការពារមិនអង្គុយកំដរហ៎ កុយកំដរតា អង្គុយកំដរតាអង្គុយកំដរចាអញ្ចឹងណែពិតជាផ្ទះលោកផល្លាមហាសម្បត្តិនៅកន្លែងហ្នឹងណាកូនណា បាទ ចាល្អណាស់ល្អណាស់អូជំមស្វីដូចមេមឡូចាជំរាបសួរប្រុសក្រោយគេអូយមុខដល់ឈិនឡងអូយស្អាតអត់ពោះអូយបងឯងមើលមុខដល់ឈិនឡងចឹង ម៉ែដាក់មើលមកដល់អាចិនដងអូវាយគ្មានរើសម្បរភូមិទេអានេះគុំជែកក៏វាយដែរណា អេតបាយនឹងគុំចៃហ្នឹង ឲ្យទៅបើខ្មាំងមកក្រោយផ្ទះដាក់ឲ្យស្លាប់គុំជែកកុំឲ្យចូលដល់ផ្ទះបាន គេជាបរិសក្លាហានតាំងក្លាហានអញ្ចឹងគេមិនមែនយកមកធ្វើកំដរសកលចាពនាមអីដែរ លេង លីនទៅទេលីន លីន លីនឆ្ងុយលីនទៅទេអញ្ចឹងផ្ទះហ្នឹងពិតជាផ្ទះលោកផល្លាមហាសម្បត្តិហ្នឹងណាមានពន្ធនៅ នៅ ខ្ញុំទុកជាអឿនឲ្យមួយព្រោះបានក៏បានទួមបានដឹងទេមកឲ្យចូលម្ដង អញ្ចឹងហ៎ ហ្នឹងហើយ បើនៅថាប្រុងចូលងាកដាក់គ្នា អឺចូលទៅដឹងត្រូវ រត់ទៅណាខ្ញុំកើតដែរខាងលិចសមុទ្រ ចាក់ខាងកើត បង្កើតថ្នល់ជាតិ ចូលទៅ បាទ ចូលស្រួល ជំរាបសួរនាង ប្រយ័ត្នស្បែកជើងណាកូនបាត់ដល់4គូហើយអូគេដែលមានឈ្មោះជុំចូលតែទៅនៅណាទៅនៅតាមវត្តឯស្បោខ្មៅមួយច្បាស់ចាស់ចាំលួចស្បែកជើងលោក ជឿមកសន្ទុះសិនទៅមនុស្សធ្វើល្អគង់ល្អបាទហើយនាងឈ្មោះអី ស្រីលី ស្រីលី ស្រីលីហ៎ អូស្រីលីហើយនាងអង្គុយធ្វើអីនាង គេស្លៀកពាក់ប៉ុណ្ណឹងសួរគេអង្គុយធ្វើអី អង្គុយកំដរកូនក្រមុំ អូអញ្ចឹងហ៎ បាទអញ្ចឹងគឺនាងមកជាមង្គលដែរ ចាចា ហើយឈ្មោះក៏មង្គលទៀតស្រីលី ចាចា ហើយជំរាបសួរនាងហើយនាងឈ្មោះអីឈ្មោះស្រីខួចតែស្រីទាំងអស់ស្រីនេះស្រីខួច អូចាំមកគ្នាស្រីមកស្រី ហើយនេះស្រីអីស្រីចន្ទថា អា នឹងស្រីនេះស្រីខួចស្រីថា ចាចឹងនៅទ្វារកដាលមួយទៀត វាកដាល ចូលតែចង់ថាត្រូវមកដៃ យើងទៅខាងនេះវាបាំងកាមេរ៉ាណាបាទជំរាបសួរក្មួយប្រុសបាទ ចេះខ្មែរអត់នោះ ចេះ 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 ស្រុកគេ ជំរាបសួរតែចង់ចាក់អយ ចាហើយសួរមើល តែហើយមួយប្រុសអង្គុយធ្វើអី គេស្លៀកពាក់ប៉ុណ្ណឹងសួរគេអង្គុយធ្វើអីអង្គុយធ្វើអីកូន អង្គុយរៀបឡើងកប៉ាល់ហោះទៅ Las Vegas ហើយនៅខាងអាមេរិកដែរយ៉ាងនៅណាកាលីនៅកាលីខ្ញុំមុនបងខ្ញុំនៅកាលី អឺ ឲ្យដល់គេបង្អាប់ទៅអូនៅនេះដី3 4ហិកតាទៅនៅនៅកាលី អូ កម្មករ ដូរវិញទៀត មូមកឡូ ឡូ មួយឡូគេថាអូអន់ណាស់វាមិនហាយឡូទៀត ឡូទៀត ហុយទៅតិចសា តិចសា ដល់ទៅតិចសាចាំមានយាយមួយអឺក្មួយតនៃតិចសាស្រួលស្ដាប់គ្នាតែមិនចឹងឲ្យវាមិនច្រើនសា អឺយ៉ាងហ្នឹងណា ដល់ទៅនៅឯចាក់សិនវាល អើ ទៅ Florida Florida អ៊ីមួយថាអូកូនខ្ញុំក៏នៅ Florida ដែរមិនមិនជួបហើយតែអ៊ី Florida មិននៅមានមួយណាមាន Tampa មាន Jacksonville ហឹងបើក្មួយឯងនៅ Jacksonville មានកូនខ្ញុំអត់ជួបមានកូនខ្ញុំនៅ Jackson ព្រៃ អូគាត់ចាស់ហើយគាត់មិនសូវដឹងទេ ទៅហ៎គាត់ ចាឥឡូវចូលសួរខាងសម័យខ្លួនស្រីម្ដងណាបង ហើយខាងហ្នឹងហ៎ហ្នឹងកូនស្រីណោះពុកម្ដាយ អូច្រមុះស្រួចស្អាតណាស់លោកអើយលោក ម្ដាយ គាត់ចាស់ ក៏ស្រួចដែរ ចាមកពី បាទ លោកមេត្តាខាងស្រីក៏ ហ្នឹងហើយ ស្រួចដូចគ្នា ជំរាបសួរនាង កុំសូវមើលមុខព្រម៉ាញកូនមកច្រមុះ នាង ទៀលដូចគ្នា ហឹមអូបើកាត់បានខ្ញុំហ៎ណាហើយ ចាសួរបង ហើយនៅខាងស្ដាំដៃនាងត្រូវម៉េច ស្មានមិន អ្នកកដោ អ្នកកដោបន្លំអត់ បន្ល បាន ំអត់បានទេ បងបន្លំគេហ្នឹង 4 4គូហើយបន្លំបាន បន្លំបានមិន អ្នកនៅខាងស្ដាំដៃនាងម៉េចស្វាមីតាមពិតអ្នកកដោ អូគេឆ្លាតតាមពិតកូនស្រីគេឆ្លាត អត់ទេ ហ្នឹងហើយគេ ចិត្ត ចេះ ហ្នឹងគឺថាវា ចិត្តគួចលួចស្រឡាញ់តែស្វាមី ហ្នឹង មួយគត់ ហើយស្វាមីនៅខាងទិសណាក៏ដឹងដែរ ឥឡូវបងជួយមើលកូនប្រុសនិងកូនស្រីតើអ្នកណាល្អជាង អរេកូនប្រុសខ្ញុំលោក ចាញ់កូនស្រីខ្ញុំដាច់ចាញ់ដាច់កូនស្រីខ្ញុំច្រមុះឡើងស្រួចដូចអឺរ៉ុបចឹងហើយមើលគ្រឿងអលង្ការក្បូរក្បាច់រចនារីឯកែភ្នែកវិញគឺថាបើកមកបងឯងត្រូវសន្លប់4នាក់ អីកូនប្រុសខ្ញុំមើលមួយផ្លែតដូចមិចស៊ីកូហ្នឹង កូនស្រីខ្ញុំគ្រឿងអលង្ការក្បូរក្បាច់រចនាគឺពាក់ពេញខ្លួនទាំងអស់ អូ កូនប្រុសបងឯងអត់មានពាក់អីសោះ ងាប់ហើយមកអួតអីអួតអួតអារបស់មានតម្លៃ ចាត្រូវហើយ របស់ ថ្ងៃ មានតម្លៃ ណា កូនប្រុសខ្ញុំគេអត់ពាក់ទេគេលាក់ទុក អេថ្ងៃណាបានពាក់ ពេជ្រពីរគ្រាប់ ហើយស្អីទៀត ប្រាក់ណែនមួយស្នូ អេ គាត់ទៅចូលបន្ទប់ទឹកក៏យួរទៅតាមដែរ ម៉ែអីកូកាពីអីខ្លាំងម៉េច ខ្លាចគេឆក់ ថ្ងៃមង្គលអត់បញ្ចេញមកពាក់ឯង អត់ទេដល់ទៅពេលយប់បញ្ចេញមកភ្លឺពេញផ្ទះ អូអញ្ចឹងហ៎ សេរី ចាតាមពិតកូនប្រុសនិងកូនស្រីគឺល្អដូចគ្នាមិនថាអញ្ចឹងឯងបង កូនប្រុសល្អ ពិតជាគូ រូប ព្រេងរាប់រយជាតិ ល្អរៀងអ្នក ចា ទាំងពីរគ្មាននរណាល្អជាងនរណាទេ ដូចដូចគ្នា គូព្រេងគេពីអតីតជាតិមកគេថាទាំងគូគូហើយដោយកូនប្រវត្តិមួយអោនផឹកទឹកមួយចិត្តផ្កាស្មៅ ចាចាបាទអញ្ចឹងយើងទៅអញ្ចឹងមិនបានទេយើងត្រូវតែរកជួបលោកមេបាធំ បាទ ជាអ្នកមុខអ្នកការដើម្បីឲ្យគាត់បង្ហាញផ្លូវយើងថាត្រូវធ្វើយ៉ាងម៉េចទើបលោកមេណែមេតាបេតាទាំងសងខាងជឿថាយើងជាទេវតានៅឋានលើ បាទ ចាបាទអញ្ចឹងក៏សូមជឿលោកអាចារ្យ លោក ជា អាចារ្យណា អឺលោកអាចារ្យសក់មានតែបន្តិចនៅលើ ចាជម្រាបសួរ ខ្លួនណា ចាលេងខ្លួនណាឈប់កត់ដល់ហ៎ឆាប់អស់ហើយហ៎ចានិយាយលេងឲ្យសំទោសចាឥឡូវបងរៀបរាប់ប្រាប់គាត់ទៅ នេះបើដីកោះវិញបានថ្លៃណា ទាំងថ្ងៃទៅមានកដុក មកកដុកហ្នឹង ចាអេនិយាយច្រើន ចាខ្ញុំទាំងពីរនាក់នេះជាទេវតា មិនស្រួលមានប្រេងកាតទៀត ខ្ញុំទាំងពីរនេះជាទេវតាណាលោកអាចារ្យ បាទខ្ញុំនឹងមកពីឋានលើឋានលើហ្នឹងមិនមែនពួកធ្វើឡានទេ បាទ បាទទេវតា បានលើគឺទេវតានិងទេពធីតា បាទ បាទបាទអញ្ចឹងឃើញអាលោកនាំវត្ថុទឹកគឺកន្ត្រៃមាសក្រាស់ប្រាក់ហ្នឹងយកមកការសក់បង្កក់សេរីបំពេញសួ